បាទសួស្ដីគំរីរីមកកាន់ Channel Cambodia Freedom របស់ខ្ញុំបាទថ្ងៃនេះសារជាថ្មីទៀតហើយខ្ញុំបាទនឹងលើកយកនូវអត្ថបទព័ត៌មានថ្មីមួយយកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានជាច្បាស់នឹងទស្សនាផងដែរដែលព័ត៌មាននេះធ្វើការដកស្រង់នូវអត្ថបទនៅក្នុងស្រុកទេបានដែលមានចំណងជើងថានៅស្រុកឆ្លងកំពុងជំលះពលរដ្ឋចាញ់ពីតំបន់បាក់ច្រាំងទន្លេបាទតកតងជាមួយនឹងនៅឯស្រុកឆ្លងបាទកំពុងធ្វើការជំលះពលរដ្ឋចាញ់ពីតំបន់បាក់ច្រាំងទន្លេបាទបាក់យ៉ាងណាទេពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាមុននឹងឈានទៅដល់ព័ត៌មាននេះក៏សូមជួយចុច Share ម្នាក់មួយ Subscribe ឬពាក្យជឿនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរបាទសូមតាមនេះជីវិតខ្ញុំបាទដូចតទៅនេះលំនៅឋានតូចធំមានថ្មនិងឈើរបស់ពលរដ្ឋចំនួន7ខ្នងផ្ទះរស់នៅតាមមាត់ច្រាំងដងទន្លេមេគង្គក្នុងភូមិកោះកណ្ដោលគុំស្លងស្រុកឆ្លងបានជួបហេតុការណ៍បាក់ស្រុតចូលក្នុងទន្លេបណ្ដាលឲ្យខូចខាតស្ទើរតែទាំងស្រុងខណៈមាន17ផ្ទះសំទោសមាន17ខ្នងទៀតទៀតកំពុងគម្រាមកំហែងដោយសារការបាក់ច្រាំងអញ្ញាធិស្រុកឆ្លងក៏បានអះអាងប្រាប់ឲ្យដឹងថាអញ្ញាធិកំពុងចាត់ជំនាញគ្រួសាររបស់ពលរដ្ឋដែលរងគ្រោះដោយការបាក់ច្រាំងក៏ដូចជាគ្រួសារពលរដ្ឋដែលកំពុងតែគម្រាមកំហែងដោយសារការបាក់ច្រាំងនៅកណ្ដាលកណ្ដាលតំបន់មានសុវត្ថិភាពដើម្បីគេចចេញពីគ្រោះថ្នាក់ស្ថានភាពការបាក់ច្រាំងទន្លេមេគង្គបង្កឲ្យមានការខូចខាតធ្ងន់ធ្ងរដល់លំនៅឋានពលរដ្ឋមិនតែប៉ុណ្ណោះបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតត្រូវបានពលរដ្ឋនិយាយថាបានកាត់ឡើងកាលពីព្រឹកព្រលឹមថ្ងៃទី11ខែតុលានេះក្នុងនោះបង្កឲ្យមានលំនៅឋានថ្មនិងឈើតូចធំរបស់អ្នកភូមិបានបាក់ចូលក្នុងទន្លេកណ្ដាល17ខ្នងផ្ទះកំពុងតែគម្រាមកំហែងពលរដ្ឋនៅក្នុងតំបន់កើតហេតុបានឲ្យដឹងថាជាព្រឹត្តិការណ៍បាក់ច្រាំងទន្លេជាលើកទី2ហើយដែលពលរដ្ឋរស់នៅតាមដងទន្លេអសតាមបណ្ដោយច្រាំងទន្លេកំពង់បាទក្នុងឃុំស្លងស្រុកស្លងនឹងតែតែបង្កឲ្យមានការប៉ះពាល់ដល់លំនៅឋានធ្ងន់ធ្ងររបស់ប្រជាពលរដ្ឋជាមួយនឹងការបាក់ច្រាំងទន្លេដែលអាចកើតឡើងជាបន្តបន្តទៀតធ្វើឲ្យពលរដ្ឋកំពុងរស់នៅតាមតំបន់ជួបជួរមាត់ទន្លេមានការប្រួយបារម្ភពលរដ្ឋទាំងនោះបើផ្ដោតសំខាន់ទៅលើហេតុការណ៍ដែលកើតឡើងគឺបណ្ដាលមកពីការធ្វើអាជីវកម្មបូមខ្សាច់គ្រោះរបស់ឈ្មួញដែលរាល់ថ្ងៃកំពុងមានសកម្មភាពនៅកណ្ដាលទន្លេក្នុងស្រុកឆ្លងតែបើទោះបីជាយ៉ាងណាអភិបាលរងស្រុកឆ្លងលោកធីមសុកលេងបានថ្លែងប្រាប់ឲ្យដឹងថាដោយសារលោកបានបញ្ជាក់ពីមូលហេតុនៃការបាក់ច្រាំងគឺបណ្ដាលមកពីតំបន់ដីជ្រុយនេះបានរងការជន់លិចការជន់លិចដោយទឹកចំនួនមួយវិញទៀតអាចបណ្ដាលមកពីការបូមឬការហូរច្រោះទឹកដែលជន់ដក់នៅប៉ែកខាងមុខมันមានលូរំដោះធ្វើឲ្យមានការហូរច្រោះមិនបណ្ដាលមកពីការបងខ្សាច់គ្រោះនោះទេ
បាទតកតងជាមួយនឹងប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេមេគង្គស្ថិតក្នុងស្រុកឆ្លងបាទខេត្តក្រចេះកំពុងតែជួបបញ្ហាជាខ្លាំងបាទជាចុងបញ្ចប់នៃព័ត៌មានកសុំអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆ្នេះរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា